អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថាមែនមែនក្រោយតុលាការក៏ហៅអគ្គញាអ៊ិនសៀមីទៅបំភ្លឺស្រាប់តែលោកជុំเตាវហ៊ុនសីណាតដាក់មួយឃ្លាស្ទើចត់បាយថាចាថាតើលោកជុំเตាវហ៊ុនសីណាតបានមានប្រសាសន៍បែបណានោះឥឡូវយើងតាមដានកម្មវិធីลมអត់ទាំងអស់គ្នាប្រិយមិត្តជាចរន្តប្រកាសជាបានដឹងហើយថាកាលពីម្សិលមិញនេះនាថ្ងៃទី23 ខែធ្នូឆ្នាំ2020អគញាអ៊ិនសៀមៃត្រូវបានតុលាការនៃឯកការអមស្លាដំបងរាជធានីភ្នំពេញកោះហៅមកបំភ្លឺនៅព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2020ដែលពាក់ព័ន្ធករណីបរិហាកេជាសាធិរណៈញុះញង់ឲ្យមានការរឹសអើងដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញតែបែរជាខើញវត្តមានរបស់លោកអគញាអ៊ិនសៀមៃ ជោលមកបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនាព្រឹកថ្ងៃទី23ខែធ្នូនេះទៅវិញតើជាមូលហេតុអ្វីបានជាលោកស្រីមកបំភ្លឺមុនកាលកំណត់យ៉ាងដូចនេះក្នុងនោះផងដែរអុកញ៉ាអៀនស៊ីម៉ៃបានមកដល់សាលាដំបងរាជធានីភ្នំពេញបានស្លៀកពាក់យ៉ាងសាមញ្ញពាក់ mu មួយហើយអ្វីដែលចាប់រំនោះគឺអុកញ៉ាជិះរថយន្តប្រូ ដែលសក់មួយដងតែងតែឃើញអុកញ៉ាជីឡានទំនើបទំនើប Lamborghini ជាដើមដោយឃើញបែបនេះមហាជនជាច្រើនក៏មានការចាប់អារម្មណ៍និងចង់ដឹងអំពីមូលហេតុនៃការជួលខ្លួនបំភ្លឺរបស់អុកញ៉ាផងដែរថាតើនរណាគឺជាអ្នកប៉ឹងទុនតឹមគ្នានេះផងដែរបើក្រឡេកទៅមើលកញ្ញាក្នុង Facebook របស់លោកជុំទៀវហ៊ុនស៊ីណានក៏បានបង្ហោះសារមួយ clear អានឲ្យច្បាស់ដែរក្នុងនោះលោកជុំទៀវបានមានប្រសាសន៍ថា រថយន្តមូហាទំនើបររយម៉េចមិនជិះទៅជិះឡានឲព្រុសវិញលោកជំទាវអុកញ៉ាដែលសាមួយឃ្លានេះពិតជាធ្វើឲមហាជនមានការចាប់អារម្មណ៍និងចូលបាញ់ចែងមកតែកស្ទើរតែគ្រប់គ្នាចានេះគឺជាសាមួយឃ្លាពីសម្ដេចលោកជំទាវហ៊ុនសីណាតបន្តពីឃើញអុកញ៉ាអ៊ីនស៊ីមីចូលទៅបំភ្លឺនៅតុលាការជិះរថយន្តព្រុសដែលសពមួយដងនឹងនឹងហៅថាអុកញ៉ា NC mai taeng tae chih rot yon seri tumneub damlai konlah lien rư 7000 lien dollar ai no tae mdoang ni chih pruh tev veng daal tver aoy lok chim teah hun sinan dak muoy clear aan hai chot bai cha tae praymet yol yang na dae som choul ban chen mette meane muoy teak tong nang poromeni ni dae ko som banchop tae trem nih som cheich subscribe nang rup kan dang nam bai totoul ban poromeni tmei tmei chea ban to thien som okun som korop lie